ជៀបសួរបងប្អូនទាំងអស់គ្នាចាថ្ងៃនេះអ្នកលក់សុំមកថតបង្ហាញទៀតឲ្យបងបងចាអាសង់018បងបងចាម៉ូតូស្អាតបងបងចាម៉ាស៊ីនតាន់ម៉ាស៊ីនខ្លាំងម៉ាស៊ីនល្អបងបងជាពិសេសគឺកាតគ្រីឯកសារស៊ីន100%ជូនបងបងទាំងអស់គ្នាចាពីហាងម៉ូតូពន្លឺសុវណ្ណបងបងចាឥឡូវនេះសូមថតបង្ហាញបងបងអូហូយបងបងចា018ដៃជើងអេមមែនតែនបងបងចា នៅសំណុំមូបងបងចាសំណុំមូអេមកបងបងម៉ាស៊ីនអស់ទោសឲ្យបងបងចាម៉ាស៊ីនអស់ទោសឲ្យបងបងចាគ្រឿងទឹកថ្នាំបងបងអូហូយគ្រឿងទឹកប្រាក់បងបងវ៉ាវ018បងបង018អសង018ចាចំបងចំទិញដាច់វ៉ៃដូបងរំលោះទិញដាច់វ៉ៃដូបងរំលោះនៅហាងម៉ូតូពន្លឺសុវណ្ណបងបងចា អសង018បងបងម៉ាស៊ីនតាន់បងបងប្រភេទម៉ូតូសំណុំលាងទឹកដាក់បញ្ចូលលក់បងបងចាប្រភេទម៉ូតូល្អម៉ាស៊ីនល្អបងបងចាកាតគ្រីធានាស៊ីនជូន100%តែម្ដងបងបងចាអូហូយស្អាតមែនតែនតែម្ដងបងបងស្លាកលេខភ្នំពេញទៀតបងបងចាស្លាកលេខភ្នំពេញទៀតបងបងចាបងបងទិញយកទៅប្រើប្រាស់ដោយទំនុកចិត្តបងបងចាធានារឿងកាតគ្រីឯកសារអីគឺ100%ជូនបងបងចាដោយសារខាងយើងទិញចូលគឺផលិតបច្ច័យបងបងចាទិញច្បាស់លាស់បងបងចាបងបងយកទៅប្រើប្រាស់អត់មានភ័យព្រួយបារម្ភរឿងឯកសារអីទេបងបងមាននៅហាងម៉ូតូពន្លឺសុវណ្ណបងបងដែលមានទីតាំងស្ថិតនៅលើផ្លូវក្រាំងធ្នង់បងបងខាងលិចផ្សារឈូកមាសខាងលិចសាលាមុំចម្ងាយ500ម៉ែត្របងបងមកដល់ឃើញផ្ទះមកល្វែងផ្លាកពលឿងផ្លាកពន្លឺសុវណ្ណជាប់នឹងបណ្ណាគារមកដល់រៀងបាំងដើមស្វាយបន្តិចជិះពីខាងផ្សារឈូកមាសមកបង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 មកបងបងជួយពិនិត្យផ្លាកដោយសារមានហាងគេជាប់ហ្នឹងលក់ម៉ូតូដែរបងបងខ្លាចបងបងចូលច្រឡំផ្ទះខាងហាងខ្ញុំផ្លាកពលឿងផ្លាកពន្លឺសុវណ្ណបងបងអរគុណបងបងជូនពរសុខភាពល្អបងបង ជៀបសួរបងប្អូនទាំងអស់គ្នាចាថ្ងៃនេះអ្នកលក់សុំមកថតបង្ហាញទៀតឲ្យបងបងចាអាសង018បងបងចាម៉ូតូស្អាតបងបងចាម៉ាស៊ីនតាន់ម៉ាស៊ីនខ្លាំងម៉ាស៊ីនល្អបងបងជាពិសេសគឺកាតគ្រីឯកសារស៊ីន100%ជូនបងបងទាំងអស់គ្នាចាពីហាងម៉ូតូពន្លឺសុវណ្ណបងបងចាឥឡូវនេះសូមថតបង្ហាញបងបងអូហូយបងបងចា018ដៃជើងអេមមែនតែនបងបងចា នៅសំណុំមូបងបងចាសំណុំមូអេមកបងបងម៉ាស៊ីនអស់ទោសឲ្យបងបងចាម៉ាស៊ីនអស់ទោសឲ្យបងបងចាគ្រឿងទឹកថ្នាំបងបងអូហូយគ្រឿងទឹកប្រាក់បងបងវ៉ាវ018បងបង018អសង018ចាចំបងចំទិញដាច់វ៉ៃដូបងរំលោះទិញដាច់វ៉ៃដូបងរំលោះនៅហាងម៉ូតូពន្លឺសុវណ្ណបងបងចា អសង018បងបងម៉ាស៊ីនតាន់បងបងប្រភេទម៉ូតូសំណុំលាងទឹកដាក់បញ្ចូលលក់បងបងចាប្រភេទម៉ូតូល្អម៉ាស៊ីនល្អបងបងចាកាតគ្រីធានាស៊ីនជូន100%តែម្ដងបងបងចាអូហូយស្អាតមែនតែនតែម្ដងបងបងស្លាកលេខភ្នំពេញទៀតបងបងចាស្លាកលេខភ្នំពេញទៀតបងបងចាបងបងទិញយកទៅប្រើប្រាស់ដោយទំនុកចិត្តបងបងចាធានារឿងកាតគ្រីឯកសារអីគឺ100%ជូនបងបងចាដោយសារខាងយើងទិញចូលគឺផលិតបច្ច័យបងបងចាទិញច្បាស់លាស់បងបងចាបងបងយកទៅប្រើប្រាស់អត់មានភ័យព្រួយបារម្ភរឿងឯកសារអីទេបងបងមាននៅហាងម៉ូតូពន្លឺសុវណ្ណបងបងដែលមានទីតាំងស្ថិតនៅលើផ្លូវក្រាំងធ្នង់បងបងខាងលិចផ្សារឈូកមាសខាងលិចសាលាមុំចម្ងាយ500ម៉ែត្របងបងមកដល់ឃើញផ្ទះមកល្វែងផ្លាកពលឿងផ្លាកពន្លឺសុវណ្ណជាប់នឹងបណ្ណាគារមកដល់រៀងបាំងដើមស្វាយបន្តិចជិះពីខាងផ្សារឈូកមាសមកបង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 មកបងបងជួយពិនិត្យផ្លាកដោយសារមានហាងគេជាប់ហ្នឹងលក់ម៉ូតូដែរបងបងខ្លាចបងបងចូលច្រឡំផ្ទះខាងហាងខ្ញុំផ្លាកពលឿងផ្លាកពន្លឺសុវណ្ណបងបងអរគុណបងបងជូនពរសុខភាពល្អបងបង